ៃជាបន្តក៏សូមអនុញ្ញាតប្រកាសពីសមាជិកកីឡាករទាំងពីរដូចតទៅលោកជួយកណ្ដាគូនេះគេថាសក្ដិគ្នាណាបាទអូគ្រឹះគ្នាខ្លាំងណាស់ពីណាសក្ដិគ្នាណាបាទទាំងពីរបាទបាទក៏គ្រឹះគ្នាតាំងពីព្រឹកខ្លាំងគីឡូនោះបាទខាងក្រោយមិញនឹងគ្រឹះដាក់គ្នាទៀតណាដូចថាចង់ប្រកួតមកចាំមើលឡើងមកសងវៀនមើលយ៉ាងម៉េចយ៉ាងម៉ាបាទអញ្ចឹងក៏សូមអរគុណដល់ម្ចាស់ឧបត្ថម្ភកម្មវិធីគឺស្រាបៀម៉ាឌ្រីតអតីតជនមានឱកាសឈ្នះរង្វាន់ជាច្រើននៅក្រុមកបកំពង់ស្រាបៀម៉ាឌ្រីតមានដូចជាទឹកប្រាក់ច្រើនលានរៀលម៉ូតូ Honda Dream Series ថ្មី 1500 គ្រឿងនិងរថយន្ត Toyota Rai សេរីទំនើបចំនួន250គ្រឿងបាទស្រាបៀម៉ាឌ្រីតរីករាយគ្រប់ពេលគ្រប់ទីកន្លែងបាទអរគុណទៅដល់បាទម្ចាស់សហការឧបត្ថម្ភនៅក្នុងកម្មវិធីរបស់យើងគឺភេទជ្ជៈបើកម្លាំងរ៉េតអានកំពង់ស្រីថ្មីខាងដែលមិនធ្លាប់មានបាទមីស៊ីលផ្ដល់ឋានៈពលស៊ូទៅមុខជានិច Top up ញ៉ាំ Top up កលីបជាងប្រិយមិត្តឥឡូវជួយសែលើកទឹកចិត្តគីឡូស្រាលមួយបាទគូរងឯកគឺនៅសុទីនៅសុទីនេះចុងក្រោយហ្នឹងគេចាញ់បន្ទុបាទផាន់កាន់តៃបាទការប្រកួតម៉ារ៉ាតុនឥឡូវនេះគឺថាឡើងមកជួបអន្តរជាតិបាទជាមួយនឹងថៃថៃនេះគេចុងក្រោយគេឈ្នះបាទកីឡាករជនជាតិថៃដូចគ្នារន្ទះជើងអាយ៉ាឡើងក្បាច់អីទេវាយឲ្យរត់ហ្នឹងបាទបាទសុទីនេះគឺបាទក៏អតីតជាកីឡាករសកលដែរបាទល្អដៃឥឡូវចូលមកវៃសរីមួយដៃក្បាលពូរបស់សុទីសុទីគៀងហើយខឺតគ្នាឥឡូវឲ្យវៃដល់បាទទោះជើងក្រៅមួយណែអីសីបោះលៀនមួយបានសម្រេចរបស់សុទីតរការប្រកួតទៀតជ្រាត់អីសីឆ្វេងមួយពីសុទីដេផ្លាសេមកខាងឆ្វេងដៃរបស់បាទកីឡាករថៃថងភេទអូយបាទអានេះតូចទេតែវាដាក់មកទេខ្មាំងណាបាទគេអត់បានទេកាន់តែតូចកាន់តែហិលមើលស្រាលបានទេសុទីប្រយ័ត្នប្រយែងដៃដៃនេះលឿនអាបាទជ្រាត់មួយរបស់សុទីឆ្វេងថងភេទសម្លឹងខាងក្រោមអត់ដាក់ភ្នែកទេជ្រាត់មួយទៀតរបស់សុទីហើយជ្រាត់មួយទៀតរបស់សុទីហើយអរគុណណាស់ទៅដល់លោកយាយលោកតាអ៊ីអ៊ំពូមីងមីតាមស្រុកស្រែចំការរដូវនេះគឺរដូវធ្វើស្រែបាទហេវហត់អស់កម្លាំងមកពីស្រែគឺថាភាសាភេទជ្ជៈបើកម្លាំងឆេមភៀនបាទដាក់មួយដល់មានកម្លាំងព្រឹសបាទអូយដៃលឿនដូចព្យុះបាទចាប់ទឹកទី1ចាប់ទឹកទី1បាទហើយឥឡូវចូលជង្គង់អាប់សុកទីថាបាទធ្វើទៀបអីក៏ដោយផ្លឹងគីឡូស្មើគ្នាបាទវាយហើយបាទបាទទស្សនាវាយបន្តទៀតលោកឆ្វេងរបស់សុកទីស្ដាំរបស់ថងភេទម៉ានីជង្គង់របស់សុកទីសុកទីថាជង្គង់ចឹងអើទៀបចឹងឲ្យស្រួលឡាំកែងអើតើឡៅអើចូលគៀរបស់សុកទីកែរបស់សុកទីតើឡៅអើសុកទីនេះវាយអន្តរជាតិកម្របានជួបដៃគូស្មើគ្នាទៅមួយថ្ងៃនេះទេបាទចាក់ក្រោមមួយជើងរបស់សុកទីបាទទាត់ស្ដាំអូទាត់ធ្ងន់ណាស់ប្រិមត្តស្ដាំមួយជើងហើយគាត់មកពីខេត្តណាខនភ្នំអត់ដែរបាទកម្រអាខេត្តហ្នឹងបាទមកពីស្រុកណាវ៉ាជង្គង់សុកទីជង្គង់សុកទីអាយ៉ាអាយ៉ាចូលឲ្យចូលឲ្យចូលទៅឲ្យចូលទៅឲ្យញ៉ាកដាចាប់បបែកបាទ
ចាំមើលថាប្រទេសខ្មែរឲ្យឆ្លើយមកដៃរបស់បាទភេទថងភេទម៉ានីមកគុលឃីវបាត់វិសោធ63ដងលើសុកទីទៀតហ៎បាទហើយឈ្នះ48អីយ៉ូធម្មតាណាព្រោះគូប្រកួតស្លាប់2 10ដងកែងទៅកែងមកកែរបស់សុកទីកែអូកោសោអាយ៉ា1 2 3 4នៅទឹកដីថៃសេង6នៅទឹកដីកម្ពុជាសឹងសេង8បាទអត់បាញ់ទេអត់ទេអត់អីទេសុទ្ធីលេងកែងបាញ់មិនម៉េះកែងកន្លែងនេះមកកែងបត់អាស្រាមមួយទៀតបុកមួយកណោតឆ្វេងមួយអីគាត់បន្តទៀតអាចជាប់ជាប់ទេអង្គសង1 2 3 4 5អាថោងភេទនេះភីភីអើយ7មុខលើចង់យំមកទេណែបាទអត់បញ្ហាបន្តការប្រកួតទៀតមួយជាគងរបស់សុទ្ធី2ជាគងបានហើយបាទចប់សពគ្រប់អាហ្នឹងប្រកែកគ្រឹតគ្នានៅខាងក្រៅពេកទប់អត់ជាប់ជាមួយសុទ្ធីសុទ្ធីក៏ថាពោះมันបញ្ហាទេសិតសាច់សិតសាច់ពេលទៀតគាត់ថាអត់បញ្ហាទេស្រួលឡាំស្រួលចាប់អោបាទអូបាទតិចតិចអោបាទបាទមកទស្សនារូបភាពយឺតៗកន្លែងនេះបាទសុទីកែងឆ្វេងបត់សាស្រាមួយជាប់បរះបុកអាឆ្វេងមួយចូលចំបាច់ថែមកជាកងទៀតអូហួយក្បាលពូមរៃទៀតសើពីក្រោមមួយទៀតបោះមកជាកងទៀតខែមកកែងស្រាមទៀតកែងឆ្វេងទៀតកាមកជាកងទៀតតែវក្បាលពូមរៃរបស់ថងភេកបោះមកជាគុំរបស់សុកទី